ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺឆាផ្កាខាត់ណាពណ៌ខៀវជាមួយសាច់គោគ្រឿងផ្សំមានដូចជាសាច់គោផ្កាខាត់ណាពណ៌ខៀវការ៉ុតខ្ទឹមសប៊ីចេងម្សៅស៊ុបខ្នុរទឹកត្រីប្រេងឆាប្រេងខ្យងអំបិលនិងស្ករសអញ្ចឹងនាងខ្ញុំចាប់ផ្ដើមធ្វើបន្លែបងប្អូនចាឥឡូវនាងខ្ញុំសូមបង្ហាញបន្លែបងប្អូនចាបងប្អូនឥឡូវនេះខ្ញុំសូមយកបន្លែទៅលាងទឹកសម្អាតណាបងប្អូនណាចាបងប្អូននេះគឺជាបន្លែដែលនាងខ្ញុំលាងទឹកស្អាតរួចរាល់ហើយបងប្អូនណាឥឡូវនេះខ្ញុំសូមមកចិញ្ច្រាំខ្ទឹមនិងហាន់សាច់គោបងប្អូនចាបងប្អូនឥឡូវនេះខ្ញុំសូមបង្ហាញសាច់គោបងប្អូនចាសាច់គោនេះយើងយកសាច់គោផុយបងប្អូនចាយើងហាន់វាផ្ទះចឹងមកចាបងប្អូនឥឡូវសាច់និងបន្លែនិងខ្ទឹមសនេះខ្ញុំបានច្រាំរួចហើយយើងចាប់ផ្ដើមដាំទឹកដើម្បីស្រស់បន្លែយើងបងប្អូនណាចាយើងដាំទឹកឲ្យពុះទៅដើម្បីមកស្រស់បន្លែរបស់យើងបងប្អូនចាបងប្អូនឥឡូវទឹកយើងពុះហើយអញ្ចឹងនាងខ្ញុំសូមចាក់បន្លែដើម្បីស្រស់បងប្អូនណាចាយើងបាច់ស្រស់យូរពេកទេបងប្អូនណាយើងស្រស់ប្រហែលជា2នាទីមកបានហើយចាយើងស្រស់ប៉ុណ្ណឹងមកបានហើយបងប្អូនចាព្រោះយើងនៅយកបន្លែយើងទៅឆាម្ដងទៀតចឹងណាបងប្អូនណាចាឥឡូវនេះខ្ញុំសូមស្រង់ចាបងប្អូនឥឡូវយើងមកចាប់ផ្ដើមឆាបងប្អូនណាចាមុនដំបូងនេះខ្ញុំសូមដាក់ប្រេងឆាចានេះប្រេងឆាបងប្អូនចារួចហើយយើងដាក់ខ្ទឹមសយើងដើម្បីរំលីងណាបងប្អូនខ្ទឹមសយើងឲ្យឡើងឈ្ងុយមកយើងលីងខ្ទឹមសយើងឲ្យឡើងក្រហមហើយឈ្ងុយបងប្អូន Chai bởi tôm sò bật dương mang lan cà hồn hơi nuôi hơi
ចឹងនេះខ្ញុំសូមចាក់សាច់ទេបងប្អូនចាឥឡូវនេះខ្ញុំសូមផ្សំគ្រឿងបងប្អូនចាតោះនេះខ្ញុំប្រើកន្លះស្លាបបាយម្សៅស៊ុបនេះខ្ញុំប្រើ1ស្លាបព្រាកាហ្វេប្រេងខ្យងនេះខ្ញុំប្រើ1ស្លាបព្រាបាយទឹកត្រីនេះខ្ញុំប្រើកន្លះស្លាបព្រាបាយប៊ីចេងនេះខ្ញុំប្រើកន្លះស្លាបព្រាកាហ្វេអំបិលចុងស្លាបព្រាកាហ្វេរួចយើងកូរច្របល់គ្រឿងយើងហ្នឹងឲ្យចូលសព្វជាមួយសាច់បានល្អហ្នឹងណាបងប្អូននេះគឺជាបន្លែដែលយើងស្រោមមិញហ្នឹងបងប្អូនយើងចាក់ចូលមកដើម្បីឆាជាមួយសាច់យើងយើងច្របល់សាច់នឹងបន្លែរបស់យើងឲ្យចូលជាតិគ្នាបានល្អមកចាយើងឆាសាច់នឹងបន្លែបងប្អូនឲ្យចូលសព្វគ្នាបានល្អមកបងប្អូនចាឥឡូវវារៀងគោកទឹកអញ្ចឹងតិចនេះខ្ញុំសុំថែមទឹកបន្តិចណាបងប្អូនណាដើម្បីរងាស់បន្លែយើងនេះឆ្អិនតិចបងប្អូនណាចាបងប្អូនឥឡូវយើងចាប់ផ្ដើមត្រឡប់បន្លែយើងនេះឲ្យបានឆ្អិនល្អមកបងប្អូនណាចាបងប្អូនណាចាកុំឲ្យឆ្អិនពេកប៉ុណ្ណឹងបានណាបងប្អូនណាចានេះខ្ញុំសូមភ្លក់បងប្អូនចាល្មមឲ្យបងប្អូនណាបើបងប្អូនចូលចិត្តសាបប្រៃអីសំគ្រឿងតាមការចូលចិត្តណាបងប្អូនចានេះឆាសាច់គោការខាត់ណាពណ៌ខៀវរួចរាល់ហើយបងប្អូនណា